គោរពជំរាបសួរដល់អង្គពុំមិញពុកម៉ែបងប្អូនថ្ងៃនេះដែរនាំអារម្មណ៍ពុកម៉ែបងប្អូនមកទស្សនាទេសភាពចំការសណ្ដែកគួរមិនមែនចំការនេះដាំលក្ខណៈគ្រួសារណាដើមសណ្ដែកគួរនេះដែរគឺខ្ញុំបានដាំរយៈពេលជិត1ខែ25ថ្ងៃបាទគឺវាបានប៉ុណ្ណឹងដោយសារដីខ្ញុំនេះវាអត់បានភ្ជួរទេដោយសារវាថ្មអញ្ចឹងណាភ្ជួរអត់កើតអញ្ចឹងខ្ញុំមានកាប់ដៅខ្ញុំកាប់ដៅហើយខ្ញុំកប់គ្រាប់តែម្ដងដល់ពេលវាដុះមកគឺបានប៉ុណ្ណឹងអូម៉ែប្អូនរយៈពេល25ថ្ងៃបាទតែមើលទៅដើមដងវាគឺល្អមែនតើឡើងខៀវល្ងឹតតែម្ដងណាលឹកវាក៏ល្អដែរហើយអាខាងនេះខ្ញុំទៅតែដាំទេខ្ញុំដាំរយៈពេលបានចូលជិត10ថ្ងៃហើយនេះគឺលាស់លឿនមែនតើដៃគួរណាស្ដាយដីវាអត់បានភ្ជួរទាំងល្អជាងនេះយ៉ាងណាទេណោះហើយសម្រាប់ដែលវាដាក់បោះត្រួយនេះណាខ្ញុំឆ្ងល់ថាខ្ញុំចងវាឲ្យវាឡើងលើអាស័យនេះដែលខ្ញុំដាក់នេះទ្រើងនេះហេតុអ្វីក៏វាមិនឡើងណោះវាសុកចិត្តវាលូនទៅណាផ្សេងអញ្ចឹងណាតែខ្ញុំចងខ្សែចងអីហីតែដល់ពេលស្អែកឡើងអាត្រួយវានឹងវាលូនចេញហ្មងវាអត់ឡើងលើអាហ្នឹងទេវាសុកចិត្តលូនចេញហ្មងអញ្ចឹងខ្ញុំព្យាយាមចងតាមមួយកណាត់ដែលវាលាស់ហ្នឹងទៅរហូតជាមួយតែវាឡើងអត់តែដើមខ្លះវាឡើងតែដើមខ្លះអត់ទេវាសុកចិត្តចេញហ្មងដូចថាវាអត់ឡើងអាស័យដោយសារអាស័យវាអាឡងពេកឬក៏វាធំក្លិនអ្វីមួយណោះបានវាអត់ឡើងលើអាស័យអញ្ចឹងណាហើយអ៊ំពុំមិញដឹងអីជួយប្រាប់ផងថាមូលហេតុអីហើយយើងត្រូវធ្វើបែបណាតែសម្រាប់ខ្ញុំរាល់ថ្ងៃនេះគឺខ្ញុំចងវាហ្មងបើវាអត់ឡើងខ្ញុំកាច់រុំត្រួយវាហើយខ្ញុំចងស្អែកឡើងចងអញ្ចឹងណាអ៊ំពុំមិញបើអ៊ំពុំមិញពុកម៉ែបងប្អូនដឹងថាហេតុអ្វីបានវាមិនចង់ឡើងលើអាស័យអញ្ចឹងណាវាមិនចង់ចាប់អាស័យឡើងអញ្ចឹងអ៊ំពុំមិញជួយប្រាប់ផងថាវាមូលហេតុអីអញ្ចឹងណាអ៊ំពុំមិញអរគុណច្រើន។